បាទសួស្តីកូនៗថ្ងៃនេះយើងវិលមកជួបគ្នាម្ដងទៀតនៅមេរៀនតរបស់យើងគឺមេរៀនទី10តើមានកូនកូនណាដឹងថាកាលពីសប្ដាហ៍មុនយើងរៀនមេរៀនទី10រៀនដល់ណាទេកូនកូនមើលកូនកូនណាអាចឆ្លើយបានបាទៗឥឡូវគឺយើងកំអ້ອຍខាត់ពេលយូរយើងចាប់ផ្ដើមជួមេរៀនតែម្ដង មេរៀនដែលលោកគ្រូចង់បង្ហាញនៅពេលនេះគឺទាក់ទងទៅនឹងអឺរបៀបរក្សាទុកឯកសារប៉ុន្តែមុននឹងចូលដល់មេរៀនតោះគ្រូចង់សួរបងប្អូនថាតើអឺសัปดาห์មុនយើងរៀនអំពីកម្មរបៀបបើក Microsoft Word ណារបៀបបើក Microsoft Word តើមានកូនណាអាចឆ្លើយប្រាប់លោកគ្រូបានទេតោះ មិនកូនឲ្យឆ្លើយឲ្យឆ្លើយបានអូខេរបៀបបើកកម្មវិធី Microsoft Word បាទរបៀបបើកបាទឥឡូវយើងមកក្រពីរបៀបបើកបាទយើងគ្រាន់តែចុចទៅលើ Windows key បូកជាមួយនឹង R រួចវាពាក្យថា Windows Run Word បាទហើយចុច OK នោះ Microsoft Word នឹង alert ឲ្យបងប្អូនអឺអនុវត្តបានតែម្ដង បាទដូចរូបភាពនេះបាទនេះរូបភាពនេះលោកគ្រូត្រឡប់ក្រោយរូបភាពដូចដូច្នេះបាទឥឡូវយើងមកដល់របៀបបិទវិញរបៀបបិទកូនគ្រាន់តែចុចទៅលើនេះបិទសញ្ញាបែបនេះយើងខាងស្ដាំដែរពណ៌ក្រហមអូខេលោកគ្រូគូនេះដូចដូចក្នុងរូបភាពនេះទៅលើ Microsoft Word បាទអូខេហើយពាក្យដែលរបៀបរបៀបនេះគឺរបៀបទី1មានន័យថា coupon គ្រាន់តែចុចលើ file ហ្នឹងហើយ tab ហើយចុចទៅ close បាទរបៀបទី2កូនគ្រាន់តែចុច shortcut key មានតែ shortcut key ហ្នឹងគឺ key key L បូកជាមួយនឹង F4 F4 បាទនេះក៏អាចចេញ alert ឲ្យយើងបាត់ដែរបាទអរគុណច្រើនឥឡូវយើងតមេរៀនរបស់យើងគឺចំណុចទី3បាទ next ទៅទី3ចំណុចនេះគឺយើង អឺលោកគ្រូចង់បង្ហាញឲ្យកូនកូនចេះរក្សាទុកឯកសារកាតាស៊ីលបាទហើយរក្សាទុកនេះគឺលោកគ្រូចង់បដោតឲ្យកូនកូនចេះមានថាចូលបូននេះឲ្យនិយមណីក្នុងនិយមណីនេះកូនកូនអាចយកទៅមើលបន្ថែមបានលោកគ្រូចង់បដោតទៅលើការអនុវត្តផ្ទាល់បាទនិយមណីកូនអាចយកទៅមើលលោកគ្រូនិងផ្នែកឯកសារទៅឲ្យកូនកូនមើលបានបាទឥឡូវអឺលោកគ្រូចូលទៅដល់ចំណុចរក្សាទុកតែម្ដងបាទ ប <tôi> ាទសតុកហ្នឹងឯងបាទរបៀបរាស្ត្រតុកអិចសាគឺមានផ្ទាំងដូចលោកគ្រូបានបង្ហាញនេះចឹងបាទមានផ្ទាំងលោកគ្រូដាក់ឲ្យអង្គុយឲ្យកូនមើលបាទនិមិត្តសញ្ញាសែលដូចលោកគ្រូបានពុះចឹងអាហ្នឹងគេហៅថាអឺនិមិត្តសញ្ញាបោះសែលនោះបាទហើយដំណាក់កាលទី1អូលោកគ្រូចង់ត្រឡប់ទីថាទាំងអស់គឺមាន4ដំណាក់កាលដែលត្រូវអនុវត្តនោះបាទ នៅកាត់ទី1គឺយើងចុច file ណាយកពាក្យថា save ឬក៏ save as បាទបាទដូចដូចលោកគ្រូបានបង្ហាញនេះបាទដូចរូបនេះចឹងបាទអូខេហ្នឹងហើយបាទអូខេហ៎តោះទៀតអូខេខ្លែងនេះគឺផ្ទាំងទីទៀតលោកគ្រូនឹងអនុវត្តឲ្យកូនមើលផ្ទាល់តែម្ដងបាទបាទអូខេ file name ហ្នឹងហើយចុច save ខ្លែងចុងក្រោយនេះគឺ save អូខេ បាទបែបនេះឥឡូវយើងចូលដំណាក់កាលទី2ដំណាក់កាលទី2នេះលោកគ្រូចង់ចុចទៅលើរੂចចុចជ្រើសរើសទីតាំងសម្រាប់បរិស័ទឯកសារបាទដូចខាងរូបខាងលើដែលលោកគ្រូបានបង្ហាញហ្មងអញ្ចឹងបាទដំណាក់កាលទី3 file name សម្រាប់សរសេរសម្គាល់ឈ្មោះឯកសារបាទសូមត្រូវតែដាក់អឺឈ្មោះឯកសារដើម្បីសម្គាល់ថាឯកសារនោះជាឯកសារ អហើយគេឯកសារដែលថាកូតចង់ដាក់ឈ្មោះបានដើម្បីឲ្យកូតចាំបាទដំណាក់កាលទី4ដំណាក់កាលទី4នេះគឺចុចពាក្យ save នោះឯកសារត្រូវបានរក្សាទុកបាទដំណាក់កាលចុងក្រោយនេះគឺមានតែកូនគ្រាន់តែចុចពាក្យ save ទៅវាចេញឯកសារនោះនៅរក្សាទុកឲ្យកូនតែម្ដងឥឡូវលោកគ្រូអនុវត្តឲ្យកូនមើលតើរបៀប save ហ្នឹងយ៉ាងម៉េចដែរអូខេលោកគ្រូចុច អត់ទេហត់ហើយលោកគ្រូបើកទាំងអឺ Word មួយមកចេះណាបើទាំង Word បន្ទົມនេះគ្រូនេះឃើញលោកគ្រូដូចលោកគ្រូបានបង្ហាញទៅចុច Save អូខេ Save នេះមកចុចទៅលើ File បាទជាលើកដំបូងយើងចុចចូល File បន្ទាប់មកយើងយកពាក្យថាអឺ Save ឬក៏ Save As នេះពីរនេះយើងចុចមួយណាក៏បានដែរបាទ Save ឬក៏ Save As បាទនោះលោកគ្រូចុច Save ហើយលោកគ្រូឬទីតាំងមែនថាយកពាក្យ Alert មកឲ្យលោកទីតាំងយកពាក្យថា Project ចេះ បងតែអាគុំព្យូទ័រដែល2000 Microsoft 2010អញ្ចឹងវាចេញផ្ទាំងចេះបាទអូខេបន្ទាប់មកឃើញឯងកន្លែង Fan Name កន្លែងនេះ Fan Name លោកគ្រូចង់ប្អ្អតឲ្យកូនចេះតាមឯចំណុចនេះសិនមានថា Fan Name កន្លែង Fan Name វាលោកគ្រូបានបង្ហាញនៅខាងលើអញ្ចឹងណា Fan Name លោកប្អូនគ្រាន់តែសរសេរពាក្យអូខេសរសេរដូចគ្រូនិយាយថាអូខេដារ៉ាបាទលោកគ្រូសេបវាថាដារ៉ាអូខេដារ៉ា លោកគ្រូមកអង្គពេលវិញតារាអូខេតារាសូរីតារាអូខេតារា UC ពាក្យថាតារាហ្នឹងបាទបន្តមកលោកគ្រូចុចពាក្យថា cell នៅខាងស្ណាមដៃគាត់ហ្នឹងគឺពាក្យស្នាមកន្លែងម៉ៅដែលលោកគ្រូ alert នេះគឺពាក្យថា cell ហ្នឹងអានោះ axis ហ្នឹងនឹងវារក្សាទុកបាទអូខេបាទ កានុវត្តហើយហើយបັດនេះក៏ដូចលោកគ្រូបងហាញលោកគ្រូត្រឡប់ទៅក្រឡណែនទីគឺបັດបែបនេះអូខេលោកគ្រូបັດណាបាទឥឡូវហើយ version នេះគឺលោកគ្រូចង់បង្ហាញតួនាទីអឺតាក់តងទៅនឹងរបៀបប្រាសាទអិកសាមាន4ចំណុចមាន4ដំណាក់កាលហ្នឹងហើយសប្បាយក្រោយយើងរៀនតបន្ថែមទៀតហើយបើមិនជិះកូនៗឲ្យចង់សួរ ឬអាចអាចខមិនសួរទៅតាមក្រៅដូចជូរឬក៏ Telegram បងលោកគ្រូបាននឹងអរគុណច្រើនសម្ដែងល្អសុខភាពល្អបាទទាំងអស់គ្នាអ្នកកូនៗសម្ដែងល្អសុខភាពល្អទាំងអស់គ្នាអរគុណច្រើន